ងាយថ្ងៃទី1ថ្ងៃទី20 21ថ្ងៃទី20ខែ1ឆ្នាំ2019ថ្ងៃចុងក្រោយរបស់យើងហ្នឹងបានជួបគ្នាខុសតាំងឲ្យហើយថ្ងៃក្រោយគេរត់រឿងខ្ញុំបងប្អូនជួយអត់តាំងអត់តាំងមានរហូតហ្នឹងអត់ទៅអត់ឯកសារបានហើយរាក្រូចហ្នឹងមកចាប់ខ្ញុំហ្នឹងមានឯកសារអត់ទៅទីបានអាប់ឡូតទៀតញ៉ាំមកបាត់ណាស់ហើយបាត់ណាស់ហើយ